សួស្តីពុកម៉ែបងប្អូនថ្ងៃនេះចុះមកមើលការឋានមួយភ្ញៀវក៏ធ្វើផ្ទះជួលនៅខាងតាខ្មៅដែរហើយផ្ទះជួលគាត់ធំកាលនេះបន្ទប់គាត់មកបន្ទប់គាត់យកធំធំហ្មងគឺ4ម៉ែត្រគុណនឹង8ម៉ែត្រនេះតាមប្រឡោះនេះអានេះបន្ទប់ខាងមុខ2ណាអញ្ចឹងមួយផុងនេះគឺ4ម៉ែត្រគុណ4ម៉ែត្រអញ្ចឹង2ផុងនេះគឺមួយបន្ទប់អញ្ចឹងសងខាងខាងនេះសម្រាប់បន្ទប់មុខណាបន្ទប់មុខយើងបែរមុខអាចលក់អីវ៉ាន់លក់អីបានហើយខាងនេះជាងគាត់កំពុងតែតទឹកភ្លៀងទៅយកទឹកភ្លៀងចុះមកពីផ្ទះទៅយកយើងក៏ប្រើធំធំដែរទៅយកនេះមើលទៅយកទឹកទៅយកទឹកភ្លៀងធំធំ100ហើយទៅយកចេញពីឌីហ្គាទៅយក150អានេះទៅយកចេញពីឌីហ្គាអាធំមកហើយបន្ទប់គាត់ធំធំអញ្ចឹងមកប្រឡោះទាំងអស់ហ្នឹងគាត់យកតែ4បន្ទប់ទេអញ្ចឹងបន្ទប់ទី1នេះបងប្អូនអាចមើលបានបន្ទប់គាត់មួយមួយគឺធំអញ្ចឹងដីទាំងអស់ហ្នឹងតែ4បន្ទប់ទេហើយគាត់យក3សន្លឹកអញ្ចឹងឡើងទៅលើហ្នឹង3សន្លឹកទៀតអញ្ចឹងអានេះបន្ទប់ទី1ទី2ទី3ទី4ហើយកន្លែងឌីហ្គានេះយើងដាក់ឌីហ្គានេះគឺប្រឡោះចដាឡើងអញ្ចឹងខាងហ្នឹងគឺយើងចូលពីផ្លូវគៀននេះមកអញ្ចេះសម្រាប់ផ្លូវចូលម៉ូតូណាចូលមកដល់នេះយើងមានប្រឡោះនេះដើរចូលមកកន្លែងនេះគឺប្រឡោះចដាឡើងទៅលើណាអញ្ចឹងយើងដាក់ឌីហ្គាក្រោមនឹងហ្មងទៅបានធំល្អព្រោះខាងមុខវារៀងជាអៀតយើងអត់ដាក់ខាងមុខទេអញ្ចឹងនេះប្រឡោះឌីហ្គាហើយខាងក្រោយនេះគឺបន្ទប់2ទៀតធំធំដូចគ្នាគឺ4ម៉ែត្រ8ម៉ែត្របែរមុខទៅខាងផ្លូវចូលបន្ទប់គាត់ធំធំណាការងារនេះនៅខាងតែខ្មៅបន្ទប់ជួលយើងឡើងថែម2ជាន់ទៀតអញ្ចឹងមើលបន្ទប់គាត់ធំធំឥឡូវជាងកំពុងតែដាក់ថ្មហើយនឹងចងដែកហើយឥឡូវហ្នឹងជាងកំពុងតែរៀបចំប្រហាប់ថ្មហើយនឹងចងដែកជាន់ផ្ទាល់ដីដើម្បីចាប់បានចាក់បេតុងឆាប់ហ្នឹងនេះការងាររបស់យើងទំហំផ្ទះនេះ8គុណ18ទំហំសាច់ផ្ទះណា18គុណ18អញ្ចឹងឡើងទៅលើ2សន្លឹកទៀតអញ្ចឹងទាំងអស់វាមួយជាន់4បន្ទប់អញ្ចឹងវា3ជាន់វា2 10បន្ទប់ជាងគាត់កំពុងតែរៀបចំប្រហាប់ថ្មបងមានចំណាប់អារម្មណ៍ធ្វើបន្ទប់ជួលអីអាចតាក់ទងបានសិក្សាបានសិក្សាប្លង់ជូនខាងក្រោមនេះយើងនៅរត់ដែកចងដែកមួយជាន់ទៀតបើយើងចាក់សាបចាក់ប្លង់សេយើងប្រើឡានក្លុកបេតុងបាញ់យកតែម្ដង